រីកិរិយាអ្នកមាអ្នកសមាកនសាក្ថ្កវាាយថ្វបង្าគยំបង្នគៃំខ្ញុនំៃខព្រ្ញះុំករុណាបង្គចូលំមានបដងល់ព្រះដ៏មានព្រះភាអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញេយធម៌ទាំងពួងដោយប្រប្រីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយខ្ញុំកណាសូមនមស្ការចំពោះលោកម្ចាស់ដែលមានវត្តមានទីនេះក៏ដូចជាជម្រាបសួរដល់បងប្អូនយើងក្នុងបន្ទប់សិក្សានេះផងដែរដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាដោយសេចក្តីរាប់អានពីចម្ងាយចឹងថ្ងៃនេះគឺជាថ្ងៃទី10ខែកញ្ញាឆ្នាំ2024គឺជាថ្ងៃដែលយើងប្រារព្ធសិក្សានៅចិត្តបរមត្ថចិត្តបរមត្ថរបស់ពួកយើងគឺសិក្សាមកដល់នៅការចែកមហាកុសលចិត្ត8ដួងដោយឧបកថាហើយនឹងអោមកៈឧបកថាគឺមានន័យថាឧក្រិដ្ឋដោយឧបកថានឹងអោមកៈហ្នឹងនៅពេលណាដែលយើងឃើញថាជាឧបកថាល្អហ្នឹងគឺមានន័យថាជាអាចជាមហាកុសលចិត្តដួងណាមួយនៅក្នុងចំណោមមហាកុសលចិត្តទាំង8ដួងអ៊ីនធឺណិតខ្ញុំអត់សូវល្អបងប្អូនខ្ញុំស្ដាប់បានទេស្ដាប់ខ្ញុំនិយាយបានទេឬមួយក៏អាដាច់ដាច់ដបែារនអ្នកគ្រូដាច់ដាច់ដែរនឹងចានឹងដាច់ស្ដាប់ឥឡូវម្ដងទៀតយើងសិក្សាមកដល់នៅការចែកនៅមហាកុសលចិត្ត8ដួងដោយឧបកថាហើយនឹងអោមកៈអញ្ចឹងឧបកថានៅក្នុងការចែកនៅក្នុងមហាកុសលចិត្តនេះគឺតំណាងឲ្យមហាកុសលចិត្តដួងណាមួយនៅក្នុងចំណោម8ដួងនឹងឯងនិយាយទៅសរុបទៅ8ដួងបើជាឧបកថានឹងឯងហើយបើជាអោមកៈឲ្យតែយើងឃើញថាអោមកៈគឺបានន័យថាមិនមែនជាមហាកុសលចិត្ត8ដួងណាមួយទេប៉ុន្តែវាអាចមានអារម្មណ៍ជាមួយនឹងមហាកុសលចិត្ត8ដួងណាមួយនឹងដែរនៅពេលដែលនៅក្នុងកាលដែលជាកាលអបរចេតនាកាលដែលធ្វើរួចថ្មីថ្មីឬមួយក៏ជាអបរាបរចេតនាគឺកាលដែលធ្វើហើយយូរយូរមកហ្នឹងហើយអញ្ចឹងអកុសលហ្នឹងគឺมันអាចកើតនៅក្នុងកាលទី1มันអាចកើតនៅក្នុងកាលទី2ប៉ុន្តែអាចកើតនៅក្នុងកាលទី3និងអាចកើតនៅក្នុងកាលទី4ប៉ុន្តែឧបកថាគឺអាចកើតបានគ្រប់កាលទាំងអស់មហាកុសលចិត្ត8ដួងហ្នឹងគឺអាចបានកើតបានគ្រប់កាលតាមសម្គួរណាហ្នឹងហើយដូចជានៅក្នុងកាលទី1គឺបានន័យថាមហាកុសលចិត្ត8ដួងហ្នឹងគឺអាចកើតបានគ្រប់ទាំងអស់កាលទី2គឺមហាកុសលចិត្ត8ដួងអាចកើតបានទាំងអស់កាលទី3គឺតាមសម្គួរហ្នឹងហើយតាមសម្គួរមហាកុសលចិត្តអាចកើតបានខ្លះมันអាចកើតបានខ្លះដូចជានៅក្នុងនៅក្នុងន័យទី3របស់មហាកុសលចិត្តនោះគឺនៅក្នុងកាលទី3គឺมันមានមហាកុសលចិត្តកើតទេហ្នឹងហើយប៉ុន្តែនៅក្នុងកាលទី2គឺមានមហាកុសលចិត្តកើតហើយនៅក្នុងកាលទី4គឺមហាកុសលចិត្តកើតតាមសម្គួរដែរដូចជានៅក្នុងកាលទី1ហើយនឹងកាលទី3គឺមានមហាកុសលចិត្តកើតចំណែកឯកាលទី2ហើយនឹងកាលទី4គឺมันមានមហាកុសលចិត្តកើតទេគឺមានអកុសលចិត្តកើតហ្នឹងហើយអញ្ចឹងតាមសម្គួរអញ្ចឹងណាអញ្ចឹងមុននឹងយើងចូលទៅដល់មេរៀនរបស់យើងបន្តសូមរំលឹកនៅមេរៀនដែលយើងសិក្សាពីម្សិលមិញសិនខ្ញុំចង់សួរបងប្អូនយើងតើយល់ប្រពន្ធណាហើយ
ខ្ញុំនឹងសួរអំពីមហាកុសលចិត្ត8ដួងក្នុងដួងនីមួយៗតើមានប៉ុន្មាននៃសួរតែ8សំណួរទេតែអាចមានចម្លើយ8ហ្នឹងហើយអញ្ចឹងទី1សូមអញ្ជើញអ្នកមីងផេងសរឹមជម្រាបសួរអ្នកមីងជម្រាបសួរអ្នកគ្រូចាអញ្ចឹងចង់សួរអ្នកមីងថាតើមហាកុសលចិត្តដួងទី1មានប៉ុន្មាននៃបើចែកដោយឧកថនិងអោមកៈនៃឈ្មោះអ្វីខ្លះចាអ្នកគ្រូក្នុងន័យទី1ញាណសម្បយុទ្ធញាណអវបយុទ្ធអ្នកគ្រូសំណួរសួរថានេះសួរពីម្សិលមិញដែលខ្ញុំបញ្ជូលណាសួរថាចាតើមហាកុសលចិត្តដួងទី1បើចែកដោយឧកថនិងអោមកៈមានប៉ុន្មាននៃឈ្មោចះាអន្នៃកអគ្្រវីូខ្លះចែកដោយបាន4ន័យអ្នកគ្រូន័យទី1គឺទុកតិហេតុកៈអុកតតិហេតុកៈអុកថកថាន័យទី2តិហេតុកៈអុកថោមកៈន័យទី3អោមកុកថានៃទី4ឱមកោមកៈអ្នកគ្រូចានៃទី3ទី4តិហេតុកៈឬទុហេតុកៈចោចាចាតិហេតុកៈទាំងអស់អ្នកគ្រូចាសាធុហ្នឹងឯងត្រឹមត្រូវហើយអញ្ចឹងយល់ទេណាហ្នឹងឯងអញ្ចឹងមហាកុសលចិត្តដួងទី1គឺមាន4ន័យហ្នឹងឯងចាចាសាធុត្រឹមត្រូវហើយអ្នកមីងអរគុណអ្នកមីងច្រើនប៉ុណ្ណឹងចចាាអរគុណច្រើនអ្នកគ្រូចាអញ្ចឹងបន្តមកសូមអញ្ជើញអ្នកមីងអុកគំហ៊ានជម្រាបសួរអ្នកមីងចាជំរាបសួរអ្នកគ្រូនិងជំរាបសួរបងប្អូនយើងទាំងអស់គ្នាចាសំណួររបស់អ្នកមីងខ្ញុំសួរថាតើមហាកុសលចិត្តដួងទី2បើចែកដោយឧកថៈនិងអោមកៈមានប៉ុន្មាននៃនៃអ្វីខ្លះមាន4ន័យអ្នកគ្រូមានន័យទី1តិហេតុកៈឧកថកថាន័យទី2អុកថោមកៈន័យទី3អោមៈកុកថៈន័យទី4អោមៈកោមកៈចាដាក់ពាក្យតិហេតុកៈឬចទាុហេតុកៈពីមុខផងតិហេតុកៈចាដល់ទៀតតិហេតុកៈអុកថកថាតិហេតុកៈអអកថាអកថាមកតិហេតុកៈអោមកកថាតិហេតុកៈអោមកកោមកៈនឹងឯងសាធុត្រឹមត្រូវហើយនឹងឯងអញ្ចឹងមហាកុសលចិត្តដួងទី2ក៏ដូចមហាកុសលចិត្តដួងទី1ដែរគឺមាន4ន័យសាធុត្រឹមត្រូវនេះមីងអរគុណច្រើននេះមីងប៉ុណ្ចណឹាងចុះអសរូមគុជណម្អ្រនាកបគលូាអរគុណចាបន្តមកសូមអញ្ជើញអ្នកមីងឆែមផោះជម្រាបសួរអ្នកមីងចាជម្រាបសួរអ្នកគ្រូចាសំណួររបស់អ្នកមីងសួរថាតើមហាកុសលចិត្តដួងទី3បើចែកដោយឧកថៈនិងអោមកៈមានប៉ុន្មាននៃនៃអ្វីខ្លះមហាកុសលចិត្តដួងទី3ចែកបាន4ន័យអ្នកគ្រូ
đúng tí mũi cứ à này này tí mũi cứ tụ hết tụ cả ốc cả thạ ốc cả thóc cả thạ này cừu này tí tí tụ hết tụ cả ốc cả thao mà cả này tí bấy tụ hết tụ cả ao mà cả cọc cọc cả thạ này tí bốn tụ hết tụ cả ao mà cao mà cả này cừu Chà sạp thuộc năng ngày chẳng trầm trời hỏi năng ngày cứ mà hai cái so là chất đuông thị bấy cứ chuyên nhiên là vượt bởi dụt chẳng mà hai cái so là chất đuông thị bấy bà chạy đòi ốc cật thạ hay năng ao mà cả cứ miền buồn này năng ngày đôi nhà mình nhảy bọc chẳng ở con trai này mình vẫn đang săn chóc xuống chung điệp đi con cruise về chà bắn to mắt xong chơi bong sợi cầm diễn chung điệp sủa bong cha xong group chụp lịch sử nè crew chụp lịch sử bong bòi chà xong nô rồi bỏ bóng xua thả ta mà ha có so là chật đuông tí buồn bà chai đại ô cật thạ nâng ao mà cạ miên toàn màn này này ở vậy khá cha nè crew ha có sao là chất đuông tị buồn bà chạy đòi bà chạy đòi không có thạ nâng ao mà cạ miên buồn này nè crew cứ này thì mỗi tụ hè tụ cát ốc cắt thóc tụ hè tụ cát ốc cắt thóc cắt hạ này thì tí tụ hè tụ cát ốc cắt thao mẹ cả này thì bấy này thì bấy tụ hè tụ cát ao mẹ cao tụ hè này thì bấy tụ hè tụ cát tụ hè tụ cát ao mẹ cốc cắt hạ này thì muốn tụ hè tụ cát ao mẹ cao ao mẹ cạn này cùng chà sa thụ bong trầm trầm hai sông ao con bong trán sông chim điệp này liệt bong tận năng sáng chà mần to mọc tiết sông chơi bong sợi hoàng sa vướn chim điệp xua bong chim chà riệp xua nè kru chim riệp xua bon bon chân từng sầm nua rồi bong bong xua tha ta mô ha có so là chất đuông tí pram bà chai đòi ốc cả thạ nâng ao mà cạn miên phần mà nay nay ở vậy là cha nè kru bà chai bàn buồn này nè kru cứ tệ hè tất cả o mà tụ hè tất cả ụ cả thóc cả thạ nên tệ hè tất cả o mà cốc o mà cao mà cả ụ cả thao mà cả hay đọc bên này thì bay cứ tệ hè tất cả o mà cốc cả thạ đà này thì muốn tệ hè tất cả o mà co mà cả nè kru chả lâu mà đong tiệt mà không xong mà đong tiệt cha này kêu này thì mua cứ tệ hết tất cả u cả thóc cả thạ này thì pí cứ tệ hết tất cả u cả thao mà cả còn này thì bay cứ tệ hết tất cả o mà cốc cả thạ còn này thì muốn cứ tệ hết tất cả o mà cao mà cả chà ụ nâng có cứ ụ nè ụ chà ụ ụ ụ cắt thóc cắt thạ này thì pi ụ cắt thao mà mẹ cạn cha cha rồi chà thuộc ụt ôn cả nghe sao một cả nhôm chà nhôm che tạ an là đang ấp cái loan đa đã sau trâu là cứu xong tô chà ở đây tên nâng ụ nâng có ụ
សាធុអរគុណច្រើនបងនឹងចាសាធុចឹងសាធុអរគុណគ្រូចាអរគុណចឹងសូមអញ្ជើញបងវិសាជម្រាបសួរបងចាសជម្រាបសួរអ្នកគ្រូចាចឹងសំណួររបស់បងសួរថាតើមហាកុសលចិត្តឌួងទី6បើចែកដោយឧបកថានិងអោមកៈមានប៉ុន្មាននៃអ្វីខ្លះចាអ្នកគ្រូមហាកុសលចិត្តឌួងទី6បើចែកដោយឧបកថានិងអោមកៈបាន4ន័យគឺន័យទី1តហេតុកៈឧបកថកថាន័យទី2តហេតុកៈឧបកថាមកៈន័យទី3តហេតុកៈអោមកកថាន័យទី4តហេតុកៈអោមកោមកៈអ្នកគ្រូចាសសាធុបងអូនត្រឹមត្រូវហើយចាអរគុណច្រើនបងអូនប៉ុណ្ណឹងសិនចអុរះគុណអ្នកគ្សរូមូជម្រាបលាចាអរគុណចាបន្តមកសូមអញ្ជើញបងអឹងសៃលៀងជម្រាបសួរបងចាជំរាបសួរអ្នកគ្រូជំរាបសួរបងប្អូនទាំងអស់គ្នាចាសំណួររបស់បងសួរថាតើមហាកុសលចិត្តឌួងទី7បើចែកដោយឧបកថានិងអោមកៈមានប៉ុន្មាននៃអ្វីខ្លះចាអ្នកគ្រូមហាកុសលចិត្តឌួងទី7បើចែកដោយឧបកថានិងអោមកៈមាន4ន័យអ្នកគ្រូមានមហាកតាឌួងទី7មានទុហេតុកៈឧបកថោវណ្ណៈនិងទុហេតុកៈឧបកថោមកៈទុហេតុកៈអោមៈកោមកៈនិងទុហេតុកៈស្អីគេស្អីគេមកកោមកកអីគេណាគ្រូអោកោមកកោមកកណាគ្រូចាសាធុបងត្រឹមត្រូវចាហើយអរគុណបងច្រើនសូមចជម្រាបលាសិនបងចាជំរាបលាណាគ្រូចាអញ្ចឹងបន្តមកសូមអញ្ជើញម៉ាក់រងជម្រាបសួរចាសូមជម្រាបសួរអ្នកគ្រូចាចាសំណួររបស់បងគឺតើមហាកុសលចិត្តឌួងទី8បើចែកដោយឧបកថានិងអោអ្នកកមានប៉ុន្មាននៃអ្វីខ្លះចាអ្នកគ្រូមហាកុសលចិត្តឌួងទី8បើចែកដោយឧបកថានិងអោមកៈមាន4ន័យន័យទី1ទុហេតុកៈឧបកថកថាន័យទី2ទុហេតុកៈឧបកថោមកៈន័យទី3ទុហេតុកៈអោមកកថាហើយន័យទី4ទុហេតុកៈអោមកោមកៈអ្នកគ្រូចាសសាធុបងសាធុត្រឹមត្រូវណាស់បងអរគុណបងច្រើនសូមតែប៉ុណ្្នឹងចុះជម្រាបលាហ្នឹងហើយអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំបញ្យល់ពីម្សិលមិញឃើញថាបងប្អូនយើងបានយល់ហើយហ្នឹងហើយអញ្ចឹងយល់ទាំងអស់គ្នាហើយទេបើយើងពង្រាយមកជាមួយដួងមួយដួងអញ្ចឹងយល់ទេយល់នៅអ្វីដែលខ្ញុំបញ្យល់ម្សិលមិញនេះចាយល់អ្នកគ្រូយល់តាអ្នកគ្រូចាអ្នកបាទយល់យល់អ្នកគ្រូអញ្ចឹងបើនៅក្នុងមេរៀនរបស់យើងគឺលោកនិយាយដោយសង្ខេបអញ្ចឹងណាលោកនិយាយថាមហាកុសលចិត្តញាណសម្បយុត្តបើចែកដោយឧបកថានិងអោមកៈនឹងមាន4ន័យប៉ុន្តែយើងត្រូវដឹងថាមហាកុសលចិត្តញាណសម្បយុត្តគឺមាន4ដួង
ចឹងយើងពង្រាយមកមកដួងមកដួងមកវាមាន4 4នៃនឹងឯងមិនសមហ្នឹងខ្ញុំបានបញ្ចូលហើយចំណែកឯមហាកុសលចិត្តញាណវុពយុទ្ធបើចែកដោយឧក្កឋៈនិងឱមកៈក៏មាន4នៃដែរប៉ុន្តែនៅពេលដែលយើងពង្រាយវាមកនឹងឯមហាកុសលញាណវុពយុទ្ធគឺមាន4ដួងអញ្ចឹងក្នុងមួយដួងមួយដួងគឺមាន4 4នៃនឹងឯងណាដូចដែលខ្ញុំបានសួរតាំងពីសំណួរទី1រហូតដល់សំណួរទី8ហ្នឹងណានឹងឯងណាជាញាណសម្បយុទ្ធគឺជាតហេតុកៈណាជាញាណវុពយុទ្ធគឺជាទុហេតុកៈនឹងឯង4នៃដូចគ្នាប៉ុន្តែគ្រាន់តែខុសគ្នាត្រង់ថាជាញាណសម្បយុទ្ធនិងញាណវុពយុទ្ធចឹងក៏សូមអធិស្ឋានផងបងប្អូនយើងតែអ្នកលើកដៃដែលអត់បានសួរមកយើងដល់ហើយនឹងអញ្ចឹងមេរៀនរបស់យើងគឺសន្មតថាយល់ការចែកមហាកុសលចិត្តដោយឧបកថានិងអោមិកៈអញ្ចឹងយើងថ្ងៃនេះយើងចូលដល់មេរៀនថ្មីមួយទៀតនឹងគឺចូលមកសិក្សានៅក្នុងអហេតុកៈដូចនៅខាងលើដូចមានមួយនេះមកសិក្សាអំពីអហេតុកៈចិត្តអញ្ចឹងអ្នកដែលអត់ធ្លាប់បានសិក្សាมันដឹងថាពាក្យថាអហេតុកៈចិត្តគឺមានន័យថាម៉េចទេអញ្ចឹងអហេតុកៈចិត្តគឺមានន័យថាចិត្តมันមានហេតុ6ណាមួយកើតរួមជាមួយចឹងនិយមន័យរបស់អហេតុកៈចិត្តគឺមានន័យថាចិត្តដែលมันមានហេតុ6ណាមួយការរួមជាមួយអញ្ចឹងនៅក្នុងអហេតុកៈចិត្តនេះទាំងអស់គឺមាន18ដួងអញ្ចឹងក្នុង18ដួងទាំង18ដួងហ្នឹងគឺអត់មានហេតុទាំង6ណាមួយការរួមជាមួយទេយើងធ្លាប់បានសិក្សារួចបងហើយហេតុទាំងអស់គឺមាន6នឹងមានហេតុដែលជាឫសដែលជាគល់ដែលជាតួនាមធម៌គឺមាន6ហេតុ6អកុសលហេតុមាន3អកុសលហេតុមាន3គឺโลภะโทสะโมหะโลภะហេតុโทสะហេតុនិងโมหะហេតុโมหะហើយទី2គឺសោปนะហេតុសោភណហេតុសោភណហេតុមានន័យថាហេតុល្អសោភណហេតុនេះក៏មាន3ដែរគឺអលោភៈអតោសៈនិងអមោហៈឬបញ្ញាហ្នឹងហើយអញ្ចឹងនៅក្នុងអហេតុកៈចិត្តនេះគឺជាចិត្តដែលมันមានហេតុទាំង6ណាមួយការរួមជាមួយទេបានន័យថាมันមានโลภะហេតុនៅក្នុងចិត្ត18ដួងហ្នឹងទេมันមានโทสะហេតុនៅក្នុងចិត្ត18ដួងហ្នឹងទេมันមានโมหะហេតុនៅក្នុងចិត្ត18ដួងហ្នឹងទេ
มันมีอโลภะเหตุในขนมจิตดาวปมใบดวงนั่งเตมันมีอโทสะเหตุในขนมจิตดาวปมใบดวงนั่งเตให้ก็มันมีปัญญาในขนมจิตดาวปมใบดวงนั่งได้นั่งจึงในขนมอเหตุกะจิตได้มีดาวปมใบดวงนี้คืออัตมีเหตุแต่งประมวยนามวยกะรวมจิมวยเตโดยฉะนั้นให้เติบหาชั่วจิตแต่งดาวปมใบนี้ท่าจีอเหตุกะจิตចំណែកចិត្តដែលយើងរៀនរួចមកហើយដែលមានអកុសលចិត្ត12ដួងហ្នឹងហើយអកុសលចិត្តអកុសលចិត្ត12ដួងនេះគឺមានហេតុណាមានលោភៈហេតុមានទោសៈហេតុមានមោហៈហេតុអញ្ចឹងអកុសលចិត្ត12ដួងនេះយើងអាចឲ្យឈ្មោះថាជាសហេតុកៈចិត្តសហេតុកៈចិត្តសហេតុកចិត្តគឺមានន័យថាចិត្តដែលមានហេតុការរួមជាមួយចិត្តដែលមានហេតុទាំង6ណាមួយការរួមជាមួយមួយក៏ហៅថាជាសហេតុកចិត្តដែរដោយមោហៈមូលចិត្ត2ដួងគឺមានតែហេតុមួយការរួមជាមួយទេគឺមោហៈហេតុអញ្ចឹងមោហៈមូលចិត្ត2ដួងហ្នឹងក៏ហៅថាជាសហេតុកចិត្តដែរពីព្រោះវាមានហេតុមួយការរួមជាមួយហើយលោភៈមូលចិត្ត8ដួងក៏មានហេតុ2ការរួមជាមួយដែរគឺលោភៈហេតុនិងមោហៈហេតុអញ្ចឹងលោភៈមូលចិត្ត8ដួងក៏អាចហៅថាជាសហេតុកចិត្តដែរហើយទោសៈមូលចិត្ត2ដួងដែលមានហេតុ2ប្រកបជាមួយគឺទោសៈហេតុនិងមោហៈហេតុក៏ហៅថាជាសហេតុកចិត្តបានដែរចំណែកឯចិត្តដែលយើងបានរៀនរួចមកហើយមហាកុសលចិត្ត8ដួងក៏ហៅថាជាសហេតុកចិត្តដែរបើជាញ្ញាណសម្បយុត្តគឺមានហេតុ3បើជាញ្ញាណវប្បយុត្តគឺមានហេតុ2អញ្ចឹងទាំងហេតុ3ហេតុ2ហ្នឹងគឺអាចហៅថាជាសហេតុកចិត្តអញ្ចឹងណាអញ្ចឹងអហេតុកចិត្តគឺផ្ទុយជាមួយសហេតុកចិត្តហ្នឹងហើយអញ្ចឹងនៅក្នុងនេះនៅក្នុងអ្វីដែលយើងត្រូវរៀននេះគឺចែកបន្តមកគឺនៅក្នុងអហេតុកចិត្ត18ដួងចែកចេញជា3ប្រភេទទៀតចឹង18ដួងនេះគឺនៅក្នុងចិត្តដែលមិនមានហេតុទាំង18នេះគឺចែកចេញជា3ប្រភេទទៀតកអកុសលវិបាកចិត្ត7ដួងខអហេតុកកុសលវិបាកចិត្ត8ដួងគអហេតុកកិរិយាចិត្ត3ដួងហ្នឹងហើយចឹងឥឡូវយើងចែកអស់ហើយទាំង3ប្រភេទហ្នឹងបូកសរុបមកគឺមាន18ដួងដែលហៅថាជាអហេតុកចិត្តហើយមានឈ្មោះហៅទៅតាមប្រភេទរៀងៗខ្លួនចំណុចកហ្នឹងគឺហៅថាអកុសលវិបាកចិត្តមាន7ដួងចំណុចខគឺហៅថាជាអហេតុកកុសលវិបាកចិត្ត8ដួងចំណុចគគឺហៅថាអហេតុកកិរិយាចិត្ត3ដួងហើយនៅក្នុងប្រភេទចិត្តនីមួយនីមួយហ្នឹងមានអត្តន័យយ៉ាងណាមានចិត្តប្រមាណដួងណាខ្លះយើងនឹងសិក្សាបន្តទៅទៀតអញ្ចឹងនៅក្នុងនេះគឺយើងនឹងលើកយកចំណុចកមកសិក្សាចំណុចកគឺអកុសលវិបាកចិត្ត7ដួងហ្នឹងហើយនេះគឺជានិយមន័យរបស់អកុសលវិបាកចិត្តអកុសលវិបាកចិត្តគឺចិត្តដែលជាវិបាករបស់អកុសលលចិត្តឬថាជាផលរបស់អកុសលកម្មហ្នឹងហើយនេះគឺជានិយមន័យរបស់អកុសលវិបាកចិត្តអញ្ចឹងអកុសលវិបាកចិត្តមានន័យថាជាចិត្តដែលជាវិបាករបស់អកុសលចិត្តឬជាផលរបស់អកុសលកម្មដូចគ្នាទេពីរហ្នឹងគឺដូចគ្នាទេប្រើមួយណាក៏បានដែរហ្នឹងគឺលោកដាក់ឲ្យយើងអស់តែម្ដងដើម្បីឲ្យយើងកុំឲ្យមានការសង្ស័យនឹងថ្ងៃតិចថ្ងៃក្រោយទៅបើដាក់តែមួយស្រាប់តែមានធម្មចារខ្លះថា
វាគឺជាផលរបស់អកុសលកម្មយើងអត់ដឹងថាអានឹងផលរបស់អកុសលកម្មគឺជាអ្វីនឹងឯងចឹងលោកដាក់ឲ្យទាំងពីរមកតែម្ដងពាក្យថាឬនឹងគឺថាប្រើមួយណាក៏បានដែរណាអាចប្រើបានទាំងពីរឬប្រើមួយណាក៏បានដែរនឹងឯងចឹងអកុសលវិបាកចិត្តនឹងគឺមាន7ដួងអញ្ចឹងផលរបស់អកុសលចិត្តមានន័យថាផលរបស់អកុសលចិត្តគឺជាអកុសលវិបាកចិត្តហ្នឹងឯងអញ្ចឹងអកុសលចិត្តទាំងអស់វាគឺមានតួនាទីបង្កើតផលហ្នឹងឯងអញ្ចឹងបង្កើតផលអញ្ចឹងបង្កើតផលមកផលរបស់វានឹងគឺឈ្មោះថាជាអកុសលវិបាកចិត្តអញ្ចឹងយើងប្រៀបមួយជាម្ដាយមួយជាកូនហ្នឹងឯងអញ្ចឹងអកុសលចិត្តឬអកុសលកម្មនេះអកុសលចិត្តឬអកុសលកម្មនេះយើងប្រៀបថាដូចជាម្ដាយអញ្ចឹងម្ដាយគឺត្រូវបង្កើតកូនណាហ្នឹងឯងជាម្ដាយជាតួកម្មហើយម្ដាយនឹងគឺត្រូវបង្កើតអីហ្នឹងឯងម្ដាយនេះគឺបង្កើតនៅកូនគឺជាអកុសលវិបាកចិត្តហ្នឹងឯងអញ្ចឹងអកុសលវិបាកចិត្តប្រៀបដូចជាកូនហ្នឹងឯងឃើញទេអញ្ចឹងម្ដាយបង្កើតកូនម្ដាយគឺជាតួកម្មហើយកូនគឺជាតួវិបាកហើយវិបាកនេះគឺជាអកុសលវិបាកចិត្តទៀតណាអញ្ចឹងយើងនឹងសិក្សាអំពី7ដួងនេះមួយដួងមួយដួងមួយដួងហ្នឹងតើមានឈ្មោះយ៉ាងណាវាកើតមកយ៉ាងម៉េចវាមាននិយមន័យយ៉ាងម៉េចវាកើតនៅត្រង់ណាវាមានចេតសិកសម្បយុត្តប៉ុន្មានយើងនឹងសិក្សាឥឡូវនេះអញ្ចឹងដួងទី1មានឈ្មោះជាភាសាបាលីថាឈ្មោះពេញណាឈ្មោះពេញរបស់ចិត្តនឹងគឺឧបេក្ខាសហគតាំងចក្ខុវិញ្ញាណៈអកុសលវិបាកចិត្តាំងហ្នឹងឯងអញ្ចឹងនេះគឺជាឈ្មោះរបស់អកុសលវិបាកចិត្តដួងទី1យើងហៅថាជាអកុសលវិបាកចិត្តដួងទី1មានឈ្មោះជាភាសាបាលីថាឧបេក្ខាសហគតាំងចក្ខុវិញ្ញាណៈអកុសលវិបាកចិត្តាំងនិងវិបាកចិត្តាំងជាភាសាបាលីហើយជាសម្រាយថាចក្ខុវិញ្ញាណជាអកុសលវិបាកចិត្តប្រព្រឹត្តទៅជាមួយឧបេក្ខាវេទនាហ្នឹងហើយអញ្ចឹងចិត្តនេះគឺមានឈ្មោះជាសម្រាយអញ្ចឹងប៉ុណ្ណឹងហ្នឹងហើយជាភាសាបាលីប៉ុណ្ណេះភាសាបាលីហើយសម្រាយមកជាខ្មែរយើងដើម្បីឲ្យយល់ប៉ុណ្ណេះចក្ខុវិញ្ញាណជាអកុសលវិបាកចិត្តប្រព្រឹត្តទៅជាមួយឧបេក្ខាវេទនាប៉ុណ្ណឹងណាជាសម្រាយហើយធ្វើកិច្ចឬតួនាទីចិត្តនេះធ្វើកិច្ចឬតួនាទីធ្វើកិច្ចឬតួនាទីធ្វើកិច្ចឬតួនាទីឃើញរូបមិនល្អហ្នឹងអញ្ចឹងយើងត្រូវដឹងថាតើរូបមិនល្អហ្នឹងមានអ្វីខ្លះដែលចិត្តហ្នឹងវាត្រូវដឹងអញ្ចឹងឲ្យតែរូបមិនល្អគឺចិត្តហ្នឹងវាដឹងទាំងអស់ហ្នឹងគឺចិត្តតែជាអកុសលវិបាកចិត្តដួងទី1ហ្នឹងវាដឹងទាំងអស់អញ្ចឹងរូបមិនល្អមានអីខ្លះនេះនៅក្នុងរូបនេះគឺលោកម្ចាស់គ្រូយករូបមនុស្សប្រុសនេះស្រែកដោយកំហឹងហ្នឹងស្រែកដោយកំហឹងនេះគឺដោយចិត្តដែលជាទោសៈអញ្ចឹងស្រែកដោយកំហឹងហ្នឹងគឺមុខអាក្រក់ហ្នឹងឯងអញ្ចឹងមុខអាក្រក់ហ្នឹងគឺរូបមិនល្អហ្នឹងឯង
រូបនេះគឺបានន័យថារូបមិនល្អនឹងឯនេះគឺជារូបមិនល្អរូបមិនល្អអញ្ចឹងរូបមិនល្អនេះវាគឺជាអារម្មណ៍របស់អីនឹងឯជាអារម្មណ៍របស់របស់អកុសលវិបាកចិត្តឌួងទី1នេះអញ្ចឹងគ្រប់រូបមិនល្អទាំងអស់ណារូបអីក៏ដោយឲ្យតែរូបមិនល្អហ្នឹងណាអញ្ចឹងរូបមិនល្អមានអីខ្លះរូបមិនល្អរូបមិនល្អតើជារូបមិនល្អដែលជាអារម្មណ៍របស់អកុសលវិបាកចិត្តឌួងទី1នេះមានអីខ្លះនឹងឯងដូចជាមុខកើតមុនមុខកើតមុនមុខជួមណាបងប្អូនយើងអាចរកបានដែរអានេះគឺខ្ញុំអ្នករកទេបងប្អូនអាចរកឃើញអីផ្សេងអាចប្រាប់មកខ្ញុំដាក់បន្ថែមមុខកើតមុនមុខជួមមុខប្រឡាក់ខ្ជុំមុខប្រឡាក់ខ្ជុំខ្មោចព្រាយបិសាចអីជាដើមហើយយើងហៅចឹងចេះតែហៅទៅព្រាយបិសាចតែខ្ញុំកុំដែរឃើញហើយចេះតែថាទៅប៉ន្តែដឹងថាមុខអាក្រក់ហើយបើខ្មោចហ្នឹងអាចគឺថាអ្នកដែលស្លាប់ទៅគឺមានមុខមិនល្អជាទីប្រាថ្នាទេណាគឺរូបមិនល្អទេព្រាយបិសាចពួកនរកប្រេតតិរច្ឆានអីហ្នឹងនរកប្រេតនឹងអសុរកាយរូបក្រាតរូបអក្រាតអីចឹងណានឹងរូបអក្រាតមិនមែនជារូបអតិទីប្រាថ្នាទេណានឹងឯងរូបអក្រាតរូបដាស្រាតហ្នឹងរូបស្រាតហ្នឹងរូបអក្រាតហ្នឹងហើយរូបមនុស្សខឹងហ្នឹងរូបមនុស្សខឹងមនុស្សក្រេវក្រោធមនុស្សខឹងមនុស្សមុខក្រហមដោយសារតែទោសៈដុតរោហ្នឹងអាហ្នឹងក៏អញ្ចឹងដែរក៏ចាត់ចូលថាជារូបមិនល្អដូចគ្នាដែរហ្នឹងហ្នឹងរូបលិមួករូបលិមួកមិនមែនជារូបល្អទេគណៈដែលឃើញរូបលិមួកហ្នឹងគឺអត់មានចិត្តអីធ្វើទស្សនកិច្ចធ្វើកិច្ចមើលឃើញរូបមិនល្អនឹងទេគឺជាអកុសលវិបាកនឹងឯងដែលជាផលរបស់អកុសលកម្មឬក៏អកុសលចិត្តនឹងរូបលិមួករូបភួកជ្រាំនឹងឯងភួកជ្រាំតែគ្រូរូបតកៅរូបឆ្លើងអីអាហ្នឹងអាក្រក់ដអែរាបាគ្នរូចារូបដង្កូវរូបឆ្លើងរូបគ្រោះថ្នាក់ចរាចរណ៍អីរូបមានឈាមអីហ្នឹងស្អីដែលយើងខ្លាចខ្លាចហ្នឹងសត្វអាក្រក់ណាគ្រូចា៎រូបប្រឡាក់ឈាមរូបជ្រីវជ្រួញចាស់ជ្រីវជ្រួញហ្នឹងណាជ្រីវជ្រួញបាក់ថ្មិញអីរូបបាក់ថ្មិញរូបអីហ្នឹងណា
មិនមែនជាទីប្រាថ្នាទេសុទ្ធតែជារូបមិនល្អហ្នឹងហើយបងប្អូនអាចរកឃើញផ្សេងទៀតអាចដាក់មកណានេះគឺអ្វីដែលខ្ញុំអាចរកឃើញបានប៉ុណ្ណឹងហ្នឹងហើយហ្នឹងគឺរូបទាំងអស់ហ្នឹងសុទ្ធតែជារូបមិនល្អហ្នឹងហើយទាំងអស់ហ្នឹងសុទ្ធតែជារូបមិនល្អអញ្ចឹងរូបមិនល្អនេះគឺជាអារម្មណ៍នេះរូបមិនល្អទាំងអស់ហ្នឹងណាឲ្យតែយើងឃើញរូបហ្នឹងណាគឺអត់មានចិត្តណាធ្វើចិត្តធ្វើកិច្ចឃើញរូបហ្នឹងទេគឺមានតែអកុសលអកុសលវិបាកចិត្តដួងទី1អកុសលវិបាកចិត្តដួងទី1ឬជាភាសាបាលីថាឧបេក្ខាសហគតិចក្ខុវិញ្ញាណៈអកុសលវិបាកចិត្តំអញ្ចឹងតួចិត្តនេះតួចិត្តនិងចេតសិកមិនត្រឹមតែជាចិត្តទេណាមានចេតសិកប្រកបក្នុងនឹងដែរទីទៀតយើងដឹងថាចេតសិកប្រកបប្រមាណអញ្ចឹងតួចិត្តនិងចេតសិកដែរជាអកុសលវិបាកកចិត្តនេះវាជាប្រធានវាធ្វើដឹងអ្នកដឹងអញ្ចឹងវាដឹងនៅអីដឹងអ្វីជាអារម្មណ៍នេះទាំងអស់នេះទាំងអស់នឹងសុទ្ធតែជាអារម្មណ៍ដឹងអីដឹងអាដឹងគឺដឹងអានេះអារម្មណ៍ទាំងអស់នឹងគឺជាអារម្មណ៍ទេជាកម្មបត្តិដែលប្រធាននឹងត្រូវដឹងនឹងជាកម្មបត្តិអញ្ចឹងមួយជាចិត្តនិងចេតសិកដែលធ្វើកិច្ចរបស់វាគឺធ្វើកិច្ចមិញគឺកិច្ចអីធ្វើកិច្ចឬតួនាទីឃើញរូបឃើញធ្វើតួនាទីឬកិច្ចឃើញតែឃើញអីគឺឃើញនៅរូបមិនល្អនេះអញ្ចឹងរូបមិនល្អហ្នឹងគឺជាអារម្មណ៍របស់ចិត្តនេះហ្នឹងណាហ្នឹងហើយឲ្យចាប់ឲ្យបានថាមួយណាជាតួប្រធានមួយណាជាតួកម្មបត្តិអញ្ចឹងប្រធានវាគឺជាតួចិត្តនិងចេតសិកចំណែកឯតួកម្មបត្តិវាគឺជាអារម្មណ៍គឺជារូបមិនល្អនឹងឯងមានទាំងប្រមាណនឹងឯងបើរកឃើញទៀតក៏ឃើញទៀតទៅឲ្យតែរូបណាមិនល្អនឹងឯងអញ្ចឹងចង់ទៅយល់ប៉ុណ្ណឹងបន្តមកទៀតទៅមេរៀនតិចទៀតនឹងឯងអញ្ចឹងវចនដ្ឋនេះគឺនិយមន័យនឹងនិយមន័យរបស់ចក្ខុវិញ្ញាណចិត្តមិញគឺជាចិត្តចក្ខុវិញ្ញាណប៉ុន្តែចក្ខុវិញ្ញាណគឺជាអកុសលវិបាកពីព្រោះចក្ខុវិញ្ញាណនឹងវាមាន2ដួងហ្នឹងហើយវាមានអកុសលវិបាកមួយវាមានកុសលវិបាកមួយប៉ុន្តែនៅទីនេះគឺយើងនិយាយអំពីចក្ខុវិញ្ញាណដែលជាអកុសលវិបាកដែលជាផលរបស់អកុសលកម្មឬជាផលរបស់អកុសលចិត្តហ្នឹងហើយអញ្ចឹងវចនថារបស់ចក្ខុវិញ្ញាណនេះគឺជាភាសាបាលីថាចក្ខុងនិស្សិតังវិញ្ញាណតិវាទៅជាវិចក្ខុវិញ្ញាណังអញ្ចឹងពាក្យថាចក្ខុវិញ្ញាណังឬចក្ខុងនិស្សិតังវិញ្ញាណតិនេះប្រែថាវិញ្ញាណអាស្រ័យចក្ខុប្រសាទកើតឡើងឈ្មោះថាចក្ខុវិញ្ញាណនេះគឺជានិយមន័យរបស់ចក្ខុវិញ្ញាណ
ចឹងចក្ខុវិញ្ញាណនេះគឺមានន័យថាជាវិញ្ញាណដែលអាស្រ័យនឹងចក្ខុប្រសាទកើតឡើងហ្នឹងហើយឬន័យម្យ៉ាងទៀតឬន័យម្យ៉ាងទៀតណាចក្ខុវិញ្ញាណមានន័យម្យ៉ាងទៀតថាជាវិញ្ញាណម្យ៉ាងដែលអាស្រ័យនឹងចក្ខុវត្ថុភ្នែកកើតឡើងដើម្បីដឹងនៅរូបារម្មណ៍ជាលក្ខណៈហ្នឹងហើយនេះគឺនិយមន័យរបស់ចក្ខុវិញ្ញាណមួយទៀតណាហ្នឹងហើយអានេះទី1ចក្ខុវិញ្ញាណនិយមន័យទី1អានេះចក្ខុវិញ្ញាណនិយមន័យទី2ហ្នឹងហើយអញ្ចឹងទី1នេះគឺមានជាភាសាបាលីខាងលើនេះដល់ពេលទី2នេះនិយមន័យជាភាសាបាលីនៅខាងក្រោមហ្នឹងហើយអញ្ចឹងជាភាសាបាលីថាចក្ខុនេះសេតរូបវិជាអ្នកអ្នកលក្ខណំចក្ខុវិញ្ញាណំអញ្ចឹងពាក្យមកភាសាបាលីនេះគឺមានន័យថាជាវិញ្ញាណម្យ៉ាងដែលអាស្រ័យនឹងចក្ខុវត្ថុចក្ខុវត្ថុនោះគឺភ្នែកកើតឡើងដើម្បីដឹងនៅរូបារម្មណ៍ជាលក្ខណៈអញ្ចឹងចក្ខុវិញ្ញាណនេះគឺមានន័យអញ្ចឹងហើយរូបារម្មណ៍នេះគឺរូបនឹងឯងគឺជាវណ្ណៈរូបហ្នឹងហើយគឺជាពណ៌ជាពណ៌ដែលយើងត្រូវឃើញយើងនឹងគឺចក្ខុវិញ្ញាណហ្នឹងហើយអញ្ចឹងយើងមកដឹងបន្តិចទៀតទៅថាដែលហេតុដែលនាំឲ្យការឃើញនឹងកើតឡើងហេតុដែលនាំឲ្យចិត្តនឹងចេតសិកដែលដឹងនៅអារម្មណ៍ដឹងនៅរូបដឹងនៅពណ៌នឹងកើតឡើងគឺអាស្រ័យដោយហេតុ4យ៉ាងហេតុនេះគឺមិនមែនជាហេតុទាំង6ទេហេតុនេះគឺបច្ច័យពាក្យថាបច្ច័យហ្នឹងអញ្ចឹងបច្ច័យដែលនាំឲ្យកើតនៅចក្ខុវិញ្ញាណ4ចក្ខុវិញ្ញាណគឺមាន4យ៉ាងទី1គឺអសម្ភិនតាចក្ខុសៈជាភាសាបាលីប្រែថាព្រោះចក្ខុប្រសាទមិនទាន់បែកធ្លាយអញ្ចឹងចក្ខុប្រសាទហ្នឹងគឺជាតួមហាភូតរូបដែលមានភាពថ្លានៅក្នុងរន្ធប្រស័យភ្នែករបស់យើងគឺមានទំហំប៉ុនក្បាលចៃនៅក្នុងប្រស័យភ្នែករបស់យើងទៀតเนาะចក្ខុប្រសាទហ្នឹងអញ្ចឹងកាលណាចក្ខុប្រសាទហ្នឹងវាមិនទាន់បែកធ្លាយវានៅល្អអញ្ចឹងវាគឺជាហេតុមួយដែលនាំឲ្យការឃើញហ្នឹងគឺកើតឡើងហ្នឹងហើយចក្ខុវត្ថុនេះគឺអចសំពោចក្ខុប្រសាទនេះគឺជារូបណាគឺជារូបធម៌ជារូបរូបធម៌ទី2បច្ច័យទី2ដែលនាំឲ្យចក្ខុវិញ្ញាណកើតគឺជាភាសាបាលីថាអាបាធកតតារូបានំមានន័យថាព្រោះរូបមកកាន់កន្លងនៃចក្ខុប្រសាទរូបនេះគឺជាវណ្ណៈរូបហ្នឹងរូបនេះគឺជាវណ្ណៈរូបវណ្ណៈរូបកាលណាដើរតួជាអារម្មណ៍វណ្ណៈរូបដើរតួជាអារម្មណ៍ហៅថាហៅវណ្ណៈរូបនឹងថារូបារម្មណ៍អញ្ចឹងវណ្ណៈរូបនេះកាលណាដែលវានៅខាងក្រៅមិនមែនជាវិស័យ
របស់ចក្ខុប្រសាទទេមិនមែនជាវិស័យរបស់ចក្ខុវិញ្ញាណទេវានៅតែជាវណ្ណៈរូបទេណាដូចជារូបនៅក្រោមនៅក្នុងភ្នំនៅក្នុងទន្លេអីអញ្ចឹងយើងមើលអត់ឃើញហ្នឹងហើយអញ្ចឹងវានៅតែជាវណ្ណៈរូបទេប៉ុន្តែកាលណាវណ្ណៈរូបដែលវាដើរតួជាអារម្មណ៍ហ្នឹងហើយវាមកកាន់គន្លងរបស់ចក្ខុប្រសាទអញ្ចឹងឲ្យឈ្មោះរូបឬវណ្ណៈរូបនោះថាជារូបអារម្មណ៍ហ្នឹងហើយអញ្ចឹងរូបអារម្មណ៍នេះអង្គធម៌គឺបានដល់វណ្ណៈរូបគឺព្រោះវណ្ណៈរូបវាដើរតួជាអារម្មណ៍អញ្ចឹងវណ្ណៈរូបនេះក៏ជារូបធម៌ដែរហ្នឹងវណ្ណៈរូបនេះវាក៏វាជារូបធម៌ដែរដល់តែបច្ច័យទី3ដែលជាហេតុនាំឲ្យចក្ខុវិញ្ញាណកើតឡើងជាភាសាបាលីថាអាលោកៈសន្និសិទអាលោកៈម្ដងទៀតអាលោកៈសន្និសិតាំងជាភាសាបាលីជាសម្រាយយើងថាអាស្រ័យនឹងអាពលោលឺកៈសន្និសិតាំងហ្នឹងអញ្ចឹងអអាាស្រល័យោនឹងកពៈន្លឺមអញ្ចឹងានពន្លឺនេះគឺអាស្រ័យនឹងពន្លឺពន្លឺអីក៏ដោយពន្លឺព្រះអាទិត្យពន្លឺចង្កៀងពន្លឺភ្លើងពន្លឺអំពូលពន្លឺអំពិលអំពែកណាពន្លឺអីក៏ដោយសូម្បីតែនៅក្នុងទីងងឹតក៏មានពន្លឺដែរដែលយើងហៅថាងងឹតងងឹតក៏អាចមើលឃើញដែរដោយសារតែនៅទីងងឹតហ្នឹងគឺយើងវាមិនសូវជាប្រក្រតីយើងមិនសូវជានៅក្នុងទីងងឹតតែតាំងងឹតយើងបើកភ្លើងឬមួយក៏យើងចុចពិលឬមួយក៏យើងមានចន្លោះភ្លើងអីដើម្បីបំភ្លឺយើងហៅថាជាពន្លឺប៉ុន្តែនៅក្នុងទីងងឹតក៏មានពន្លឺដែរហ្នឹងហើយអញ្ចឹងហើយបានជាសត្វខ្លះវានៅក្នុងទីងងឹតវាធ្លាប់តែនៅក្នុងទីងងឹតអញ្ចឹងវាអាចមើលឃើញអីអីបានភ្នែកភ្នែករបស់សត្វណាដូចសត្វឆ្មាសត្វអីយប់ឡើងវាអាចមើលឃើញវាអាចមើលឃើញវាអាចមើលឃើញពណ៌វាអាចមើលឃើញជារូបអារម្មណ៍អីផ្សេងផ្សេងវាអាចមើលឃើញរូបណាហ្នឹងហើយអញ្ចឹងពន្លឺនៅក្នុងនេះហ្នឹងមិនមែនទាល់តែដូចខ្ញុំនិយាយមិនមែនទាល់តែភ្លឺដូចយើងមើលភ្នែករបស់មនុស្សយើងមើលឃើញទៅហៅថាពន្លឺទេសូម្បីតែនៅក្នុងទីងងឹតក៏មានពន្លឺដែរហ្នឹងហើយអញ្ចឹងដោយសារតែមានពន្លឺហ្នឹងឯងទើបអាចឲ្យចក្ខុវិញ្ញាណបានកើតឡើងហ្នឹងហើយបើភ្នែកមនុស្សយើងងឹតងឹតឈឹងក៏មើលអត់ដឹងថាជាអ្វីដែរចក្ខុវិញ្ញាណក៏វាអត់កើតដែរប៉ុន្តែបើភ្នែករបស់សត្វគឺអាចមើលឃើញចក្ខុវិញ្ញាណអាចកើតឡើងបានដែរហើយចក្ខុវិញ្ញាណដែរយើងកំពុងតែសិក្សានេះមិនមែនសិក្សាតែចក្ខុវិញ្ញាណរបស់មនុស្សទេចក្ខុវិញ្ញាណនេះគឺអាចកើតនៅក្នុងភូមិបានរហូតទៅដល់26ភូមិឯណោះណាចក្ខុវិញ្ញាណនេះណានៅក្នុងកាមភូមិ11ណាកាមភូមិ11ហើយនឹងរូបភូមិ15វាអសញ្ញេយសត្តានិងវាអរូបភូមិ4ចក្ខុវិញ្ញាណនេះគឺអាចប្រព្រឹត្តទៅបាន26ភូមិឯណោះហ្នឹងហើយអញ្ចឹងភូមិសត្វនៅក្នុងភូមិទាំង26នេះគឺសត្វតែមានចក្ខុវិញ្ញាណអញ្ចឹងហេតុ4យ៉ាងនេះគឺអាចគឺសម្រាប់apply ហ្នឹងគឺសម្រាប់ដាក់ឲ្យសត្វនៅក្នុងភូមិទាំង26ហ្នឹងឯងមិនមែនសម្រាប់តែមនុស្សទេហ្នឹងឯងនរកប្រេតអសុរកាយដេរឆានហ្នឹងដូចសត្វដែលខ្ញុំនិយាយអញ្ចឹងឆ្មាឆ្កែអីគោសេះកបីអីអញ្ចឹងសត្វមសេះហោះលើមេឃអីអញ្ចឹងទៅឬមួយសត្វនៅក្នុងសមុទ្រនៅក្នុងទឹកអីអញ្ចឹងទៅណាហ្នឹងឯងទេវតាពួករូបព្រហ្មអី15ហ្នឹងគឺសត្វតែមានចក្ខុវិញ្ញាណហ្នឹងឯងអញ្ចឹងឲ្យតែមានចក្ខុវិញ្ញាណនេះគឺត្រូវតែមានបច្ច័យ4យ៉ាងហ្នឹងកើតឡើងហ្នឹងឯងខ្វះបច្ច័យមួយណាគឺអត់បានទេហ្នឹងជាពិសេសគឺបច្ច័យនៅខាងក្រោមគេនេះហ្នឹង
ហើយបច្ច័យនៅខាងក្រោមនេះគឺជាមនសិការៈហេតុកម្មជាភាសាបាលីនឹងឯងប្រែថាមានមនសិការៈជាហេតុចិត្តមនសិការៈនៅក្នុងទីនេះគឺជានាមធម៌ណាហ្នឹងឯងមនសិការៈគឺជានាមធម៌គឺជាតួចេតសិកដែលកើតនៅក្នុងចិត្តនឹងឯងនឹងជាតួចេតសិកចឹងចេតសិកគឺជានាមធម៌ចឹងនេះគឺជាហេតុ4យ៉ាងបើសិនជាចក្ខុប្រសាទបើសិនជាចក្ខុប្រសាទនៅល្អប៉ុន្តែអត់មានអារម្មណ៍អត់មានអារម្មណ៍មកកាន់គន្លងក៏មិនអាចឃើញរូបបានដែរហ่าបើសិនជាចក្ខុប្រសាទនេះនៅល្អមែនប៉ុន្តែពន្លឺអត់គ្រប់គ្រាន់ពន្លឺអត់មានពន្លឺក៏មិនអាចឃើញរូបបានដែរណាក៏មិនអាចឃើញរូបណាមានទី1ហ្នឹងហើយមានចក្ខុប្រសាទនៅល្អហើយក៏មានអារម្មណ៍នៅមាននៅខាងមុខភ្នែកយើងហ្នឹងហ្នឹងហើយប៉ុន្តែអត់មានពន្លឺទេណាដូចល្ងឹតឆឹងអញ្ចឹងយើងមើលអត់ដឹងថាស្អីទេមើលនៅខាងមុខយើងអត់ដឹងទេអញ្ចឹងអារម្មណ៍វាមានហើយប៉ុន្តែវាមិនមកកាន់គន្លងរបស់ប្រសាទទេដោយសារតែខ្វះពន្លឺហើយបើសិនជាមានទី1ទី2ទី3ណាហ្នឹងហើយប្រសាទចក្ខុប្រសាទនេះក៏នៅល្អហ្នឹងហើយអារម្មណ៍ក៏នៅពីខាងមុខហ្នឹងហើយពន្លឺក៏មានគ្រប់គ្រាន់ប៉ុន្តែអត់បានកោងចិត្តដាក់ថាមើលនៅក្នុងវត្ថុនេះទេដូចយើងថាដើររោមជលអញ្ចឹងណាដើររោមជលអញ្ចឹងរោអត់ឃើញទេហ្នឹងឯងដោយសារតែមនសិការៈហ្នឹងដាក់ខុសកន្លែងមនសិការៈហ្នឹងគឺវាផ្គងចិត្តដាក់ខុសកន្លែងអញ្ចឹងអត់ឃើញទេគឺអត់ឃើញមជលមួយហ្នឹងឯងហ្នឹងឯងដូចយើងត្រូវដើររោរបស់ឯងមួយអញ្ចឹងរបស់នៅមុខហ្នឹងឯងជួនកាលហ្នឹងឯងអញ្ចឹងចក្ខុប្រសាទហ្នឹងគឺនៅល្អនឹងឯងរបស់នឹងនៅមុខនឹងឯងពលឺក៏មានទៀតប៉ុន្តែមនសិការៈដាក់អត់ត្រូវចំរបស់នឹងអញ្ចឹងអត់ក៏អត់អាចឲ្យចក្ខុវិញ្ញាណនឹងឃើញរូបនឹងបានដែរនឹងឯងអញ្ចឹងសំខាន់ណាស់មនសិការៈនឹងណានឹងឯងអញ្ចឹងនេះគឺជាហេតុ4យ៉ាងដែលនាំឲ្យចក្ខុវិញ្ញាណបានពយោលដូចច្រើននឹងឯងពយោលដូចច្រើនថ្ងៃនេះនឹងចិត្តដល់ម៉ោងតែម្ដងអញ្ចឹងបងប្អូនយើងមានអីឆ្ងល់ទេសូមអញ្ជើញលើកមកបញ្ចូលដូចជាអស់ហើយដូចជាអត់មានអីត្រូវបញ្ចូលទៀតទេណាអញ្ចឹងខណៈដែលជាការឃើញរូបដូចរូបដែលខ្ញុំបាននិយាយមករូបគេខឹងក៏ដោយរូបគេជេរនឹងក៏ដោយគេកំពុងតែជេរតែតែយើងឃើញមុខគេគឺមុខគេក្រហមញ៉ាំងអញ្ចឹងអញ្ចឹងអាខណៈដែលឃើញហ្នឹងមិនមែនយើងអ្នកឃើញទេគឺចក្ខុវិញ្ញាណវាអ្នកធ្វើកិច្ចឬធ្វើតួនាទីឃើញគឺឃើញរូបมันល្អអញ្ចឹងចក្ខុវិញ្ញាណហ្នឹងច្បាស់ណាស់ថាវាគឺជាផលរបស់អកុសលកម្មវាគឺជាតួវិបាកនឹងវាជាផលរបស់អកុសលកម្មឬក៏ជាផលរបស់អកុសលចិត្តដែលយើងធ្លាប់ធ្វើពីមុនមកញ៉ាំងឲ្យចក្ខុវិញ្ញាណនឹងឃើញរូបមិនល្អឃើញមុខគេជេរឃើញមុខគេកញ្ញើឃើញមុខគេខឹងនឹងអញ្ចឹងណាអញ្ចឹងមានអីទេចេះអស់ហើយនឹងម៉ែសុកសូមអញ្ជើញចា៎តែគ្រូនិព្វសួរចាចោឧបមាពេលយើងឃើញមិនថាអ្នកគ្រូពយល់ថារូបមិនល្អចោឧបមាឃើញចោអីចឹងចោចោអីចឹងអានោះឃើញអំពើដែលសាលវិញដែរដែរគ្រូឃើញជាអំពើខុសគងវិញណាសេវារៀន
ខណៈយើងឃើញហ្នឹងវាត្រឹមតែឃើញតែរូបដូចតែគ្នាទេចោលហ្នឹងវាយ៉ាងម៉េចបើយើងឃើញចោលហ្នឹងមុខអាក្រក់អាហ្នឹងបានន័យថាកំពុងតែចក្ខុវិញ្ញាណហ្នឹងគឺកំពុងតែធ្វើកិច្ចហ្នឹងឃើញរូបមិនល្អអញ្ចឹងណាវាចាចាមិនធ្វើកិច្ចតែដឹងនាមធម៌ទេវាអត់ដឹងនាមធម៌ទេវាដឹងតែរូបធម៌ទេណាចក្ខុវិញ្ញាណហ្នឹងគឺដឹងតែរូបធម៌ទេគឺមានវណ្ណៈរូបជាអារម្មណ៍បានន័យថាមានរូបនឹងជាអារម្មណ៍ហើយរូបដែលចក្ខុវិញ្ញាណឌួងទី1ដែលជាអកុសលវិបាកនឹងឃើញគឺរូបមិនល្អអញ្ចឹងចោលនឹងគឺវាយ៉ាងម៉េចមុខវាកញ្ញើមុខវាគួរឲ្យខ្លាចម៉េចវាពាក់មុខម៉េចអញ្ចឹងចវាាពាក់មុខម៉េចអញ្ចឹងវាមានកំភ្លើងទៀតនឹងកាន់កំភ្លើងទៀតអញ្ចឹងអារូបដែលយើងឃើញនឹងគឺរូបមិនល្អចាចាអ្នកគោអត់អត់មចាាស់នចាប់មកណណាាចាចក្ខុវិញ្ញាណនឹងវាធ្វើកិច្ចឃើញតែរូបទេអត់មានឃើញទៅដល់ចិត្តគេមិនល្អចិត្តគេអមិត់នស្មាអនាតឃអីើញអអត់ំពទេើដែលគេចាអត់ទេណាអត់អ្ទវ័េយដចែាលចាដឹងយថល់าเลยមនុស្សនឹងមិនលចา្អមนุษย์នឹងមិนគួរសេពគប់អាហ្នឹងគឺនៅក្នុងជាវនកិច្ចឯងនឹងគឺចិត្តជាអកុសលឬចិត្តជាកុសលឯងជាអ្នកវិនិច្ឆ័យរឿងហ្នឹងចាតែក្នុងចិត្តនេះដឹងតែមើលតែឃើញរូបមិនល្អមកមុខទេអញ្ចឹងត្រូវនឹចងឯាងគឺឃើញតែរូបមិនល្អទេបើសិនចជាាអ្នចកោគលោនឹអងរគុណវាពាក់មុខពាក់អីលងបិទចិត្តអស់លិញអាហ្នឹងបានន័យថាវាមិនល្អឯងរូបហ្នឹងគឺរូបមិនល្អចាចាមានអីទៀតទេបងប្អូនយើងចែកអស់ហើយសតនារៀនធ្លាប់រៀនពីមុនហើយអញ្ចឹងអត់មានអីត្រូវឆ្ងល់ទេប៉ុន្តែត្រូវដឹងថាចិត្តនេះគ្រប់នៅក្នុងកាមាវចរៈចិត្តទាំងអស់យើងមើលឃើញតាំងពីយើងសិក្សានៅលោភៈមូលចិត្តយើងសិក្សានៅមហាកុសលចិត្ត8ដួងឥឡូវយើងមកសិក្សានៅអហេតុកចិត្តដែលជាអកុសលវិបាកចិត្ត7ដួងគឺដួងទី1នេះនៅគ្រប់កាមាវចរៈចិត្តទាំងអស់គឺតែងតែមានវេទនាតួវេទនានៅខាងដើមឈ្មោះវេទនានៅខាងដើមដូចជាលោភៈមូលចិត្តគឺមានអីសោមនស្សសហកតាំងគឺតួវេទនានៅខាងដើមអបេខាសហកតាំងវិញលោភៈមូលចិត្តដល់ទោសៈមូលចិត្តគឺមានអីនៅខាងដើមក៏មានតួវេទនានៅខាងដើមដែរគឺការសោយវេទនាដែលជាតោមនស្សវេទនាតោមនស្សសហកតាំងឃើញទេដល់មោហៈមូលចិត្តក៏មានតួវេទនានៅខាងដើមដែរគឺអបេខាសហកតាំងឃើញទេអញ្ចឹងអកុសលចិត្ត12ដួងហ្នឹងគឺមានតួវេទនានៅខាងដើមគឺជាកាមាវចរៈចិត្តហ្នឹងឯងចំណែកឯមហាកុសលចិត្ត8ដួងក៏ជាកាមាវចរៈចិត្តដែរគឺមានតួវេទនានៅខាងដើមអញ្ចឹងគឺឈ្មោះចិត្តហ្នឹងគឺមានតួវេទនានៅខាងដើមសោមនស្សសហកតាំងញាណសម្បយុត្តាំងឧបេក្ខាសហកតាំងញាណសម្បយុត្តាំងឃើញទេគ្រប់កាមាវចរៈចិត្តទាំងអស់គឺមានតួវេទនានៅខាងដើមអញ្ចឹងយើងអាចពេលរកឧទាហរណ៍ឬមួយក៏យើងយកមកមើលនៅក្នុងជីវិតរបស់យើងប្រចាំថ្ងៃតួវេទនាគឺសំខាន់នៅក្នុងកាមាវចរៈចិត្តពីព្រោះពួកយើងសុទ្ធតែរស់នៅក្នុងកាមាវចរៈចិត្តពួកយើងមិនដែលធ្លាប់បានរូបាវចរៈចិត្តទេហើយសូម្បីតែអ្នកដែលបាននៅរូបាវចរៈចិត្តអ្នកដែលបាននៅអរូបាវចរៈចិត្តលោកអ្នកដែលបាននៅលោកុត្រៈចិត្តក៏មិនអាចរស់នៅក្នុងមហកតៈចិត្តមិនអាចរស់នៅក្នុងលោកុត្រៈចិត្តដែរគឺរស់នៅក្នុងកាមាវចរៈចិត្តអញ្ចឹងណាព្រះអរហន្តទាំងឡាយព្រះអរិយបុគ្គលទាំងឡាយអ្នកបានឈានទាំងឡាយមិនមែនរស់នៅក្នុងចិត្តដែលជាមហកតៈមិនមែនរស់នៅក្នុងចិត្តដែលជាលោកុត្រចិត្តទេគឺរស់នៅក្នុងកាមាវចរៈចិត្តរស់នៅក្នុងមហាកុសលចិត្តរស់នៅក្នុងមហាកិរិយាចិត្ត
រស់នៅក្នុងអកុសលចិត្តអញ្ចឹងណាអញ្ចឹងហើយបានជានៅក្នុងកាមាវចរៈចិត្តហ្នឹងគឺមានវេទនានៅខាងមុខជានិច្ចឃើញមិញយើងសិក្សាមិញគឺនៅក្នុងកាមាវចរៈចិត្តដែរដែលជាអកុសលវិបាកចិត្តដួងទី1ឃើញឧបេខាសហកតាំងឃើញទេឃើញមានវេទនានៅខាងដើមនេះថ្ងៃលោកម្ចាស់សូមនមន្តអ្នកបោសសាធុនគ្រូអរគុណចាសូមឱកាសចប់ដូចជារូបចេះវិញណាគ្រូដូចជារូបពេលដែលព្រះអង្គធ្វើទុក្ករកិរិយាដួលលើផែនដីយុស្គាំងស្គមមកអ្នកដែលបានឃើញរូបស្គមអញ្ចឹងអាហ្នឹងយើងចាត់ទុកជាអកុសលវិបាកដែរឬយ៉ាងម៉េចនេះគ្រូកណារូបហ្នឹងក៏មិនល្អដែររូបស្គមស្គាំងហ្នឹងសូម្បីតែជារូបព្រះសម្មាសម្ពុទ្ធក្តីនៅពេលព្រះសម្មាសម្ពុទ្ធដែលទេវទត្តពមៀលដុំថ្មបែកជើងហ្នឹងឯងឈាមហូរហ្នឹងក៏អ្នកណាដែលឃើញឈាមនៅលើព្រះបាទព្រះអង្គហ្នឹងក៏ហៅថាអ្នកហ្នឹងកំពុងតែទទួលនៅអកុសលវិបាកគឺចិត្តដួងទី1ហ្នឹងដែរអញ្ចឹងអ่าលោកចាស់បងគ្រូអញ្ចឹងពេលដែលព្រះសម្មាសម្ពុទ្ធក្អួតចេញឈាមអីនឹងអ្នកណាដែលមើលឃើញឈាមដែលចេញពីកហោះរបស់ចេញពីខ្ញុំអត់ចេះនិយាយចេញពីមាត់របស់ព្រះសម្មាសម្ពុទ្ធហ្នឹងក៏ហៅថាជាអ្នកនឹងកំពុងតែទទួលនៅអកុសលវិបាកនឹងដែរគឺជាអកុសលវិបាកចិត្តដួងទី1ចក្ខុវិញ្ញាណឃើញរូបមិនល្អធ្វើកិច្ចឃើញរូបមិនល្អអញ្ចឹងស្មើភាពគ្នាណាស្មើភាពគ្នាណាពួកយើងទាំងអស់គ្នាស្មើភាពគ្នាហ្នឹងហ្នឹងហើយអញ្ចឹងភ្នែកហ្នឹងវាអត់មានភ្នែករបស់អរិយបុគ្គលភ្នែករបស់ព្រះអរហន្តភ្នែករបស់អ្នកណាទេភ្នែកអ្នកណាក៏ដោយណាគឺដូចខ្ញុំនិយាយពន្យល់អញ្ចឹងចក្ខុវិញ្ញាណអ្នកណាក៏ដោយនៅក្នុងភពទាំង26ភពហ្នឹងឲ្យតែឃើញរូបមិនល្អគឺហៅថាកំពុងតែទទួលនៅអកុសលវិបាកឃើញទេគឺបានន័យថាអកុសលកម្មហ្នឹងវាបានផលិតឲ្យឃើញរូបមិនល្អហ្នឹងឯងអញ្ចឹងມັນថាព្រះសម្មាសម្ពុទ្ធទេព្រះសម្មាសម្ពុទ្ធក៏មានចក្ខុវិញ្ញាណនឹងដែរអញ្ចឹងព្រះសម្មាសម្ពុទ្ធដែលព្រះអង្គដើរនឹងມັນជួបណាជួបយាយចាស់ជួបមនុស្សស្លាប់នឹងឯងជួបលាមកជួបអីអញ្ចឹងណាអញ្ចឹងខណៈហ្នឹងសួរថាព្រះសម្មាសម្ពុទ្ធនឹងទទួលនឹងអកុសលវិបាកតាមចក្ខុវិញ្ញាណនឹងអត់ទេគឺមានណាខណៈដែលព្រះសម្មាសម្ពុទ្ធឃើញនៅអ្វីដែលជារូបមិនល្អហ្នឹងបានន័យថាចក្ខុវិញ្ញាណរបស់ព្រះសម្មាសម្ពុទ្ធគឺកំពុងតែទទួលដឹងនៅអារម្មណ៍មិនល្អហ្នឹងឯងដែលជាចក្ខុវិញ្ញាណដួងទី1អញ្ចឹងណាកុំឲ្យថាដល់ព្រះសម្មាសម្ពុទ្ធអត់អាចឃើញរូបមិនល្អដូចយើងទេអត់ទេស្មើភាពគ្នាណាស្មើភាពគ្នាណាតាអកុសលកម្មនឹងឲ្យផលហើយសូម្បីតែព្រះសម្មាសម្ពុទ្ធក៏កិច្ចមិនរួចដែរឲ្យតែនៅមានបជនអញ្ចឹងណាស្មើភាពគ្នាណាសត្វលោកយើងនេះហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងលោកម្ចាស់បងសាធុនៅអីក្រុមហអើរយគុណទៀតម៉ោងណាទៀដតល់ម៉ោងប្រសូតបានជួយចាអញ្ចឹងប្អូនហាងជើញអូនបាទជំរាបសួរអ្នកគ្រូជំរាបសួរបងប្អូនមិត្តធម៌នមស្ការបណ្ដាជនមកអឺអ្នកគ្រូសុំសួរមួយទៀតអញ្ចឹងឧទាហរណ៍យើងឃើញរូបតួក៏ប្លែកណាគ្រូរូបហ្នឹងគាត់គូមុខដូចថាគូមុខគូអីអញ្ចឹងប៉ុន្តែមុខគាត់ស្អាតទេប៉ុន្តែតួក៏ប្លែកហ្នឹងគាត់យើងឃើញទៅគួរចង់សោកវិញមុខហ្នឹងមិនមែនគួរឲ្យខ្លាអចាហ្នអឹញ្ងចឹក៏ងហ្នហឹងៅជថាាជាអកុរូសបលមិហ្ននឹងល្អដែរតួមុខជាក់មុខអី
អរនិិងគាវត់ាគូមើគលាត់ទៅវាអញ្មញិនាតល្អគាត់ថាខ្មៅអីពុកមាត់ពុកអីតិចតួចទៅហើយធ្វើម៉េចឲ្យយើងចង់សោចហ្នឹងឃើញគាត់ហ្នឹងអានឹងជាអកអាុហ្នឹសងលក៏ឬក៏អាចថាចាត់បើសិនជាយើងស្រិតទៅលើយើងចាត់អាហ្នឹងបើសិនជាយើងចាត់ថាវាជារូបល្អមនុស្សភាគច្រើនហ្នឹងគេចូលចិត្តអាហ្នឹងគេសុទ្ធតែមានពុកមាត់ទាំងអស់ហើយអញ្ចឹងអនិច្ចធារម្មណ៍ហ្នឹងបានន័យថាជនភាគច្រើនគឺមិនជាទីប្រាថ្នារបស់ជនភាគច្រើននេះអញ្ចឹងពុកមាត់ហ្នឹងវាមិនមែនសម្រាប់តែមនុស្សទាំងអស់ទេអញ្ចឹងវាមានតែជនខ្លះដែលនិយមតែប៉ុណ្ណឹងអញ្ចឹងវាមិនមែនជាវាមិនមែនជាអត្ថារម្មណ៍ទេវាគឺជាអនិច្ចធារម្មណ៍ហ្នឹងអញ្ចឹងមានន័យថាហ្នឹងមិនមែនជានេះទេអ្នកគ្រូជាអកុសលអញ្ចឹងយើងឃើញរូបហ្នឹងចាហ្នឹងប៉ុហន្ើតយែខណចៈង់យើសងោចឃអ្នើកគ្រញូក្នុងការពរុូកបមាត់រូឃបើញវើមងុខខ្លះមាឃនើញពុកមាត់អញ្ញែអញ្ញៃដុះរោមសម្លេងសម្មាមអីហ្នឹងគឺសុទ្ធតែជារូបមិនល្អបាទអប៉ញ្ុចន្ឹតងែបាទនាក់ទាញប្រអុសារម្មភណ៍ាអ្នគកគ្ចររូើនគេកោពុកមាត់ចេញបើសិនជាវាគឺបជាាទអត្ថរម្យជាអារម្មណ៍ជាទីប្រាថ្នាគេទុកទាំងអស់ទាំងស្រីទាំងប្រុសអរេមិបនអាញ្ទចឹងហ៎ហ្នឹងហើយប៉ុមន្ិតនែមែអ្ននកខជ្លះាចង់ឃើញមិនអ្នមកែគន្រជូារូបចលង់្អឃើទេញអញ្ចឹងអ្នកខ្លះដូចថចាាហ្នឹគងេវាគចឺូលចិត្តហមៅើលថាកជាផបែរិងកអីបអញ្ចឹងអគេត្ថចង់រម្មឃណ៍ើញបាទបអរិរគុកណបអ្នកអត្ថរម្មណ៍បរាទបស់មនុស្សខ្លះហ៎អញ្ចឹងបើមនុស្សខ្លះក៏ទុកពុកមាត់ឲ្យឡើងវែងវែងអ្នកខ្លះទុកអញ្ចឹងឲ្យកោដូចរៀងដូចស្អីគេណានោះឃើញហ៎អាហ្នឹងគឺហៅថាជាបរិកបអត្ថរម្មណ៍របស់គាត់គាត់ចូលចិត្តអញ្ចឹងប៉ុន្តែបើសិនជាដោយសភាវៈវាគឺជាអនិច្ចធម៌បាទអ្នកគ្រូអរគុណនឹងសាធុអញ្ចឹងបន្តមកឃើញនារីចាជម្រាបសួរមានអីទេចាជម្រាបសួរអ្នកគ្រូខ្ញុំសូមសួរមួយថាខណៈពេលដែលយើងឃើញរូបមិនល្អហើយយើងប្រតិកម្មទៅជាទើសទាស់ចិត្តអញ្ចឹងណាអ្នកគ្រូឧទាហរណ៍ថាដោយមិត្តភ័ក្តិរាប់អានគ្នាឬមួយក៏កូនដែលយើងចិញ្ចឹមនឹងឬមួយក៏សត្វដែលយើងចិញ្ចឹមនឹងពីមុនដំបូងវារូបវាល្អវាស្អាតទេដល់ពេលវាចាប់ដើមកើតដូចថាដូចឧទាហរណ៍ថាឆ្កែចឹងអ្នកគ្រូវាកើតចៃវាកើតអង្គែកើតអីចឹងទៅយើងក៏ចាប់ដើមដូចថារូបរាងវាអាក្រក់ចឹងទៅយើងបោះបង់វាចោលហើយយកវាទៅបោះបង់ចោលចឹងណាតែអាចិតពេលហ្នឹងអាខណៈពេលហ្នឹងដែលយើងទើសទាល់អញ្ចឹងណាអ្នកគ្រូតែយើងសំអានសំកម្មថ្មីហ្នឹងវាបានផលទៅជាស្អីគេវិញគ្រូដូចជាយើចងាឃើញរូបមិត្តចាភ័ក្តិមិនស្អាតឬឥមឡួយូវក៏នរេះឿងឥឡូវខ្ញុំឃពើនញយល់មួយទៀតពន្យល់មួយទៀតថាតើចក្ខុវិញ្ញាណដែលយើងទៅនឹងរៀនវាមានទីតាំងនៅកន្លែងណានេះយើងមើលរូបនៅក្នុងនេះមើលឃើញទាំងអស់គ្នាទេនេះគឺជាវិថីចិត្តដែលលោកម្ចាស់គ្រូលោកគូអញ្ចឹងពាក្យថាចក្ខុនេះចក្ខុដែលយើងរៀនមិញនេះគឺនៅកន្លែងនេះមានទីតាំងនៅកន្លែងហ្នឹងគឺនៅចន្លោះនេះចន្លោះអាវចនៈដែលជាបញ្ចទ្វារាវចនៈនេះឬយើងហៅថាចក្ខុទ្វារាវចនៈកិច្ចនេះវានៅចន្លោះនេះហើយនឹងសម្បដិច្ឆនៈកិច្ចវានៅចន្លោះនេះអញ្ចឹងទីតាំងរបស់វាគឺវាកើតតែនៅត្រង់ចក្ខុវត្ថុតែប៉ុណ្ណោះវាកើតតែនៅត្រង់ចក្ខុប្រសាទរូបតែប៉ុណ្ណោះហើយកិច្ចរបស់វាគឺធ្វើកិច្ចអីចក្ខុវិញ្ញាណនេះគឺឃើញណាគឺឃើញតែម្យ៉ាងទេគឺឃើញតែម្យ៉ាងទេហើយយើងមើលចិត្តដែលវានៅក្នុងវិថីចិត្តនេះណាបន្ទាប់ពីឃើញមកគឺអីគឺសម្បដិច្ឆនៈអញ្ចឹងអាឃើញនឹងវារលត់បាត់ហើយឃើញនឹងវារលត់បាត់ហើយហើយសួរតាឃើញនេះណាវេទនាអីប្រកបជាមួយវេទនាអីគឺឧបេក្ខាវាអត់សបាយអត់រីករាយអត់កើតទុក្ខអីទាំងអស់គឺធម្មតាធម្មតាកដាលកដាលអញ្ចឹងឃើញនឹងជាធម្មជាតិវាគឺជាធម្មជាតិដែលរស់ដែលជាសង្ខារធម៌ដែរចក្ខុវិញ្ញាណនេះវាធ្វើតួនាទីឃើញហើយក៏រលត់ទៅរលត់ហើយក៏វាជាបច្ច័យឲ្យ
ចិត្តមួយទៀតធ្វើតួនាទីបន្តអំពីការឃើញហ្នឹងគឺសម្បទាឆន្ទៈកិច្ចសម្បទាឆន្ទៈកិច្ចគឺធ្វើតួនាទីដឹងរឿងបន្តអំពីចក្ខុវិញ្ញាណហើយបន្តមកសម្បទាឆន្ទៈកិច្ចហ្នឹងក៏វាមិននៅដែរវាក៏រលត់ទៅទៀតហ្នឹងឯងព្រោះថាបច្ច័យវាក៏រលត់វាក៏រលត់អារម្មណ៍វាក៏រលត់វាក៏រលត់អញ្ចឹងវាក៏ជាហេតុជាបច្ច័យឲ្យកិច្ចមួយទៀតកើតឡើងគឺសន្តិរណកិច្ចអ្នកសតីនេះអញ្ចឹងសន្តិរណកិច្ចហ្នឹងគឺធ្វើតួនាទីអីគឺពិចារណាទៅលើអារម្មណ៍ពិចារណាទៅលើរូបមួយហ្នឹងហ្នឹងពិចារណាអញ្ចឹងគឺធ្វើតែតួនាទីពិចារណាតែប៉ុណ្ណឹងហើយវោថៈវណៈនេះគឺធ្វើតួនាទីកាត់ក្តីកាត់ក្តីអារម្មណ៍តែអត់តន់ដឹងថាកាត់ក្តីនឹងឲ្យចាញ់ឲ្យឈ្នះឲ្យល្អឲ្យអាក្រក់អីអត់តន់ដឹងទាំងអស់ហ្នឹងហើយដល់តែមកដល់កន្លែងជាវិញ្ញាណនេះទើបបានកើតជាអកុសលចិត្តហ្នឹងហើយអកុសលចិត្តកន្លែងជាវិញ្ញាណនេះអាចអកុសលចិត្តយើងដឹងថាអកុសលចិត្តគឺមាន12ដួងអាចជាមហាកុសលចិត្តអាចជាមហាកិរិយាចិត្តបើជាព្រះអរហន្តឬព្រះសម្មាសម្ពុទ្ធអាចជាចិត្តមួយទៀតគឺអហេតុកៈកិរិយាចិត្តឌួងទី3ខ្ញុំបាក់3អញ្ចឹងគឺអហេតុកៈកិរិយាចិត្តឌួងទី3អញ្ចឹងនៅក្នុងជាវណ្ណៈនេះហ្នឹងហើយនៅក្នុងជាវណ្ណៈនៅក្នុងទ្វារខាងលើនេះគឺជាកិច្ចរបស់ចិត្ត12ឌួងអញ្ចឹងកាលណាដែលយើងឃើញរូបមិនល្អហើយហ្នឹងហើយយើងឃើញរូបមិនល្អហើយក៏កើតនៅការទើសទោះហ្នឹងខ្ពើមខ្ពើមអាចឆ្កែនឹងដល់ហើយអញ្ចឹងសួរតាអាខ្ពើមនឹងនៅកន្លែងណាកើតនៅកន្លែងឃើញឬមួយក៏កើតនៅកន្លែងជាវិញ្ញាណនេះហ្នឹងអញ្ចឹងឃើញរូបលិមកនឹងគឺគ្រាន់តែឃើញទេទោះបីជារូបនឹងមិនល្អក្តីចក្ខុវិញ្ញាណវាត្រូវធ្វើតួនាទីតែឃើញតែម្យ៉ាងដូចយើងឆ្លុះកញ្ចក់ឃើញមុខយើងហ្នឹងណាមិនតាន់ដឹងថាមុខស្អាតឬមិនស្អាតទេតាន់តែដឹងថាមុខស្អាតមិនស្អាតនៅកន្លែងជាវិញ្ញាណនេះអញ្ចឹងណាឃើញនឹងឃើញដូចយើងឆ្លុះកញ្ចក់អញ្ចឹងណាឃើញប៉ុន្តែឃើញមុខស្អាតគឺនៅកន្លែងជាក់ម្នាក់ហ្នឹងអញ្ចឹងឃើញលាមកហ្នឹងมันតន់ថាខ្ពើមឬมันខ្ពើមទេខ្ពើមឬมันខ្ពើមគឺមកដល់នៅកន្លែងជាក់ម្នាក់នេះគឺកើតនៅការទើសទាស់គឺទោសៈមូលចិត្តកើតឡើងព្រឺក្បាលខ្ញាក់ឬមួយក៏បះរោមខ្ញោកហ្នឹងគឺទោសៈមូលចិត្តវាកើតឡើងអញ្ចឹងជាក់ម្នាក់វាកើតនៅកន្លែងជាក់ម្នាក់ហ្នឹងឃើញទេហ្នឹងគឺអញ្ចឹងបើសិនជាការសន្សំរបស់យើងសន្សំការពិចារណារឿយរឿយហ្នឹងហើយអញ្ចឹងឃើញហ្នឹងក៏វាមិនអាចញ៉ាំងឲ្យអកុសលចិត្តកើតទេវាអាចឲ្យមហាកុសលចិត្តកើតហ្នឹងហើយដូចយើងឃើញមនុស្សចាស់ជ្រីវជ្រួញអញ្ចឹងណាយើងឃើញមនុស្សចាស់ជ្រីវជ្រួញអញ្ចឹងយើងអត់មានខ្ពើមគាត់ទេយើងអាណិតគាត់អញ្ចឹងខណៈអាណិតហ្នឹងមិនមែនជាអកុសលចិត្តទេវាគឺជាមហាកុសលចិត្តអញ្ចឹងណាហ្នឹងហើយសួរតាឃើញរូបមនុស្សចាស់ជ្រីវជ្រួញហ្នឹងគណៈឃើញហ្នឹងចក្ខុវិញ្ញាណហ្នឹងវាស្អប់ឬមួយក៏វាអាណិតវាកើតនៅកន្លែងឃើញហ្នឹងទេអត់ទេឃើញគ្រាន់តែឃើញទេចក្ខុវិញ្ញាណហ្នឹងគ្រាន់តែឃើញរូបជ្រីវជ្រួញហ្នឹងទេប៉ុន្តែដល់កើតចិត្តអាណិតនេះនៅកន្លែងជាវណ្ណៈ7នេះគឺមហាកុសលចិត្តវាកើតឡើងហ្នឹងហើយករណាហ្នឹងគឺកើតឡើងអញ្ចឹងណាហ្នឹងហើយចាប់បាននេះបងប្អូនយើងសំខាន់ណាស់អហេតុកៈចិត្តនេះគឺសំខាន់បំផុតនៅក្នុងជីវិតរបស់យើងពីព្រោះអាចិត្តឃើញហ្នឹងវាលឿនណាស់ហ្នឹងហើយវាកើតនឹងលឿនណាស់ហ្នឹងហើយវាគឺជាទូវិបាក
ហ្នឹងហើយបើចាត់នៅក្នុងជាតិរបស់ចិត្តវាគឺជាវិបាកជាតិអញ្ចឹងវាលឿនរហ័សណាស់ប៉ុន្តែនៅវាកើតតែមួយខណៈឯងវាលឿនណាស់អញ្ចឹងរហូតមកដល់ជាវណៈហ្នឹងទើបបាន7ខណៈទើបដឹងថារូបហ្នឹងវាជារូបស្អីហ្នឹងហើយរូបគួរស្រឡាញ់គួរស្អប់រូបគួរពិចារណាហ្នឹងហើយរូបគួរដល់នៅការកើតនៅបញ្ញាអញ្ចឹងណាហ្នឹងគឺនៅកន្លែងជាវណៈហ្នឹងឯងអញ្ចឹងបងប្អូនយើងត្រូវចាប់អាកន្លែងហ្នឹងឲ្យបានតែចាប់នៅកន្លែងហ្នឹងឲ្យបានទេយកមញែកនៅក្នុងជីវិតរបស់យើងអត់បានអញ្ចឹងដូចជាមានតែប៉ុណ្្នឹងឯងអ្នកគ្រូខ្ញុំសុំឆ្ងល់មួយខ្ញុំមកឡាញ់ដៃអត់ឃើញអឺចាអ្នកគ្រូខ្ញុំឆ្ងល់ថាចែកពេលខ្ញុំស្ដាប់លោកគ្រូអឺបរៀនដែរខ្ញុំអត់យល់ថាចែកវណ្ណៈហ្នឹងមិនមានតែ7ហ្នឹងឬក៏វាមិនអ្នកគ្រូខ្ញុំអត់យល់ថាមិនក៏មានតែ7ចាអឺការមកចែកវណ្ណៈគឺអស់ច្រើន7នៅក្នុងជីវិតរបស់យើងបើសិនជាអឺចិត្តរបស់យើងនឹងវាជាអកុសលឬមួយកុសលសម្រាប់យើងពីពុទ្ធជនអកុសលឬកុសលដែលយើងមិនហៅថាវានៅមានកម្លាំងវាមិនស្ថិតនៅក្នុងការសន្លប់ឬមួយក៏វាមិនស្ថិតនៅក្នុងដំណាក់កាលចុងក្រោយដែលជាចវន5ឬមួយចវន6សន្លប់ទេគឺបានន័យថាឲ្យតែអកុសលចិត្តកើតមហាកុសលចិត្តកើតគឺត្រូវតែចវន7អត់មាន6អត់មាន5អត់មាន8គឺបានតែ7នឹងឯងហៅថាកាមជ្ជវណៈគឺមានតែ7ទេដល់តពូអបនាជ្ជវណៈគឺមានច្រើនហ្នឹងឯងអបនាជ្ជវណៈគឺមានន័យថាជ្ជវណៈដែលតាំងមាំជ្ជវណៈដែលធ្វើកិច្ចវាដឹងរឿងអីមួយតែវាកើតច្រើនដងវាតាំងមាំវាតាំងសុខវាមាំវាសុខនៅក្នុងអារម្មណ៍អញ្ចឹងវាកើតច្រើនដងណាពូអបនាជ្ជវណៈហ្នឹងអញ្ចឹងណាយល់ហើយខ្ញុំឆ្ងល់យូរហើយបើថាខ្ញុំអត់មានឱកាសសួរដល់ខ្ញុំស្ដាប់តាលោកគ្រូគាត់បរៀនដល់ខ្ញុំចេះឆ្ងល់មិនតាពីតាម7ក្របចឹងចេះចាំសួរឥឡូវមានឱកាសសួរណាគ្រូអរគុណណាគ្រូចាសាធុសាធុអញ្ចឹងក្នុងគ្រប់គណៈណាក៏ដោយឲ្យតែមិនមែនជាគណៈសឡប់មិនមែនជាគណៈចិត្តចុងក្រោយគឺជាវណៈរបស់ពួកយើងគឺសុទ្ធតែ7ហើយជាវណៈរបស់ពួកយើងអត់មានអីក្រៅពីអកុសលលចិត្ត12ដួងហើយនឹងមហាកុសលលចិត្ត8គឺវាធ្វើការឆ្លាស់គ្នាណែបំស្រឡាញ់ស្អប់ណែបំស្អប់ទេកើតនឹងការអាណិតបំកើតការអាណិតទេកើតការស្រឡាញ់ដោយរាប់អានអញ្ចឹងណាគឺវាជាវណៈហ្នឹងគឺវាកើត7 7អញ្ចឹងហ្នឹងហើយចំណែកឯពួកមហាពួកវិបាកដែលជាចក្ខុវិញ្ញាណអីហ្នឹងគឺវាកើតតែមួយខណៈមួយខណៈទេវាល្អឥតសង្ឃុំណាស់អញ្ចឹងណាវាល្អឥតសង្ឃុំណាស់ពិបាកនៅក្នុងការតាមដានអ្វីដែលយើងអាចតាមដានដឹងគឺជាវណៈ7ដែលជាអកុសលចិត្តហើយនឹងមហាកុសលចិត្តអញ្ចឹងដូចជាមានតែប៉ុណ្្នឹងឯងបើសិនជាមានអីឆ្ងល់អាចសាកសួរនៅអតីតក្រោយហើយសំណួរបើសិនជាខ្ញុំមានពេលខ្ញុំនឹងត្រៀមដាក់ចូលនៅក្នុងក្រុមរបស់យើងដើម្បីបងប្អូនយើងអាចត្រៀមទុកជាមុនណាហ្នឹងអញ្ចឹងសូមនមស្ការលានិងសូមជម្រាបលាចា៎ខ្ញុំសាធុអរគុណអ្នកគ្រូជម្រាបអរគុណអ្នកគ្រូ